ប្រកាសថាអ្នកដែលបានរៀបចំកម្មការសកលក្រោយនៅប្រទេសទេវកម្មាជាអរិយប្រពតប្រសើរដោយអនាគតជាប្រកាសបានទៅនៅទីប៉ះសម្បត្តិសម្បត្តិទេពអង្គជាពិសេសជាកម្មិនប្រសើរគឺមានគ្រឿងប្រដៅអរុកតលតានិងអាកាសទេវតាព្រមទាំងមានសំណៃជាប្រជាពួងពួងក៏បាន
Palang, palang. Thank you.
Terima kasih.